សម្តេចធិបតីកងកម្លាំងថៃកំពុងកាន់កាប់ទឹកដីកម្ពុជាទោះបីជាមានកិច្ចព្រមព្រៀងសន្តិភាព។ សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរ៉យទ័រកាលពីថ្ងៃអង្គារថាកងកម្លាំងថៃកំពុងកាន់កាប់ទឹកដីកម្ពុជាបន្ទាប់ពីការប្រយុទ្ធគ្នាកាលពីឆ្នាំមុនទោះបីជាមានកិច្ចព្រមព្រៀងសន្តិភាពដែលសម្របសម្រួលដោយប្រធានាធិបតីអាមេរិកដូណាល់ត្រាំក៏ដោយ។សម្តេចធិបតីបានអំពាវនាវឲ្យប្រទេសថៃអនុញ្ញាតឲ្យគណៈកម្មាធិការព្រំដែនរួមចាប់ផ្តើមធ្វើការលើព្រំដែនដែលមានជម្លោះ។ សម្តេចធិបតីហ៊ុនម៉ាណែតបានធ្វើដំណើរមកកាន់ទីក្រុងវ៉ាស៊ីនតោនដើម្បីចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាសន្តិភាពរបស់លោកត្រាំនៅសប្តាហ៍នេះហើយបាននិយាយថាសម្តេចនាយករដ្ឋមន្ត្រីសង្ឃឹមថាស្ថាប័នថ្មីនេះអាចដើរតួនាទីក្នុងការបន្ធូរបន្ថយស្ថានភាពនៅតាមព្រំដែនដែលលោកបានពណ៌នាថាផុយស្រួយទោះបីជាមានបទឈប់បាញ់កាលពីខែធ្នូដែលបានបញ្ចប់ការប្រយុទ្ធគ្នាឡើងវិញក៏ដោយ។ ក្រុមប្រឹក្សានេះត្រូវបានបង្កើតឡើងដើម្បីត្រួតពិនិត្យផែនការសន្តិភាពហ្គាហ្សាប៉ុន្តែលោកត្រាំបាននិយាយថាស្ថាប័ននេះអាចដើរតួនាទីកាន់តែទូលំទូលាយ។